bro. Sim ចេះ កាត់ bro. Target locked. រត់ អើយ. ណាវាយអីវាយរត់ អើយ.មិនស្អាតមានភ្លេចកុំឲ្យងាប់ទៀតអេតើសិមរៀបអត់ជិញខ្ញុំនៅសិមរៀបតើអត់សិមរៀបទៅអីសូមមកជិញជិញខ្ញុំមួយអមមួយសិនមិលប់មួយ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 កែលាត់កែមណៃនេះអូម៉ាយអូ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 ម៉ាយមិលប់កែមវាយឡងអាស្កែលវាយឡងហ៎ខាប់ស្រីចិលតើណាមកចឹងយើងអត់អីគេយើងអត់សពសាច់ឈាមមិនបាច់ទៀមទាអង្បាយទេចុះអឺឥឡូវហ្នឹងយើងអត់ជាប់អត់ទៅឥឡូវហ្នឹងយើងអត់ជាប់សាច់ឈាមអីទេប៉ុន្តែអនាគតយើងនឹងអាចជាប់សាច់ឈាមចឹងណាជាមួយនឹងកូនយើងត្រូវត្រូវត្រូវទៀតមិនចឹងឯអូនអូននេះគេអូនលីអូនលីណាសស្ដាយយងឯស៊ី